នបេក្ខជនជាបន្តនេះនៅតែជាកូនក្រុមរបស់ខូចកញ្ញាដដែលដែលតម្រូវទៅលើបេក្ខជនថៃថៃនេះជាអ្នកចម្រៀងវ័យ25ឆ្នាំមានស្រុកកំណើតនៅខេត្តកំពង់ចាមគាត់ឈ្មោះថៃថៃអូនជ្រៀងរៀបរាប់សេចក្តីសាក្រជូនប៉ាអូនបានជួយឲ្យថៃថៃទទួលបានការគាំទ្រយ៉ាងខ្លាំងបងកញ្ញាខូចកញ្ញាមានមោទនភាពដែលទទួលបានបេក្ខជនរូបនេះជាកូនក្រុមក្នុងវគ្គ The Blind Audition ខ្ញុំរំភើបមែនតើអ្វីដែលខ្ញុំបងគឺវាដូចបំណងដែលខ្ញុំគិតហើយក្នុងវគ្គ The Battle ថៃថៃនិងដៃគូរបស់គាត់ច្រៀងបានយ៉ាងពីរោះថៃថៃគាត់ធ្វើបានល្អនៅក្នុងវគ្គ The Battle នេះថៃថៃហើយថៃថៃត្រូវបានខូចកញ្ញាជ្រើសរើសសម្រាប់វគ្គ Live Show នៅក្នុងរាត្រីនេះសប្បាយសប្បាយមែនតើមានមុខទៅវគ្គ Live Show ដើម្បីច្រៀងនៅលើឆាកអស្ចារ្យយ៉ាងណាក៏តម្រូវឲ្យបេក្ខជនម្នាក់ៗត្រូវហាត់សមយ៉ាងយកចិត្តទុកដាក់បំផុតបៃគីកូននឹកមកសម្រាប់ដល់វគ្គ Live Show នេះគឺខ្ញុំទទួលបានបទចម្រៀងមួយបទដែលមានចំណងជើងថាបងពីមុនឈួតបាត់ហើយបងពីមុនឈួតបាត់ហើយបទចម្រៀងមួយបទនេះគឺជារសជាតិថ្មីសម្រាប់ថៃថៃដែលបង្ហាញឲ្យឃើញពីសមត្ថភាពរបស់គាត់ឆាប់មានគេឃើញគេលយក៏ផុងខ្លួនឲ្យតែមានកម្លាំងពេញយើងដាក់ទៅឃើញគេលយក៏ផុងខ្លួនកន្លែងអឿនជូកាខ្ញុំអឿនជ្រុលអឿនខុសអាកន្លែងត្រូវអឿនហើយខូចក៏បានណែនាំពញយល់ថាកុំទៅអឿនច្រើនពេកវាបាត់បង់នៅធម្មពលជំនាញថ្ងៃឡើយធ្វើសង្សារទៀតទេអត់មានបានយកអារម្មណ៍ឈឺចាប់នឹងមកនិយាយប្រាប់គេអញ្ចឹងចង់បានកន្លែងនឹងមកវិញឆ្លងកាត់ការវឹកហាត់មួយនេះថៃថៃនៅតែធ្វើបានល្អហើយខ្ញុំជឿជាក់ថាទស្សនិកជននឹងពេញចិត្តរូបគាត់ហើយបោះឆ្នោតឲ្យគាត់បន្តទៅរយៈ Live Show សប្តាហ៍ក្រោយទៀតបន្តទៀតនេះខ្ញុំនឹងបញ្ចេញសមត្ថភាពនៅលើឆាកហើយសង្ឃឹមថាពួកបងប្អូននឹងផ្ញើសារគាំទ្រដល់រូបច្បាប់ The Voice Cambodia វគ្គ Live Show បងអូនតែពេលនេះគេក្បត់បងទូងបងនៅស្រឡាញ់ក៏គេដេញឲ្យបងទៅគេនោះមិនចែងស្មុងមិនចែងធ្វើមនុស្សត្រឹមត្រូវក៏មិនឲ្យបងនៅធ្វើមនុស្សស្មុងដែរបែកទីកូននឹកអូនសូមទូស្មួននៅរឿងគ្រប់យ៉ាងតែពីមុនក្អេងក្អាងពេលមានគេហ៊ានដៀលអូនស្រែក៏ពេលដឹងខ្លួនខុសក៏ជាពេលមិនអាចក្បែរចិត្តចង់បកក្រោយដែរតែសែនខ្មាំងអូនមិនមែនអូនមិនដោះគេបងទេអោកគេភ្លេចខ្លួនឃើញគេលយក៏បងខ្លួនទុកឲ្យអូនជឿចាំអ្នកឯងបងពីមុនឈួតបាត់ហើយ
ដល់គេព្រោះបងទេអប់គេភ្លេងស្ងួនឃើញគេលោយក៏ផងខ្លួនទុកឲ្យអូនជឿចាប់ម្នាក់ឯងបងពីមុំខ្លួនបាត់ហើយគ្មានថ្ងៃដែរអរចាជំរាបសួរបាទជំរាបសួរបាទបងប្រុសជំរាបសួរអូយបាទសំឡេងសឹងស្មើខ្ញុំហើយមិនសារយ៉ាងណាលោកវិបុលជឿជាក់ខ្លួនឯងខ្លាំងជឿជាក់ 100% ចាបាទសរសើរថែលថៃដូចជាបេក្ខជនដទៃទៀតណាបាទតាំងចិត្តថ្ងៃនេះធ្វើបានល្អអរគុណឥឡូវនេះស្ដាប់យោបល់ពីខូសរបស់យើងវិញម្ដងទាំង4រូបទៅតាមមានយោបល់យ៉ាងណាចំពោះការបង្ហាញសមត្ថភាពរបស់ថៃអមិញមិញនេះបាទឥឡូវនេះសូមការផ្ដល់យោបល់ពីខូសសុវណ្ណរាជបាទផ្ដល់យោបល់ជូនបាទសូមអញ្ជើញបាទអរគុណឃើញតែថៃបកស្រាយបកជំនុំបាត់នេះអត់ប្រឹងសោះហ្មងហ្នឹងឃើញតែគាត់មានធម៌ពលសម្លេងហើយគាត់មានកម្លាំងចេញមកគឺបាត់តឹងប៉ុណ្ណាក៏បងអាចធ្វើទៅរួចបងស្គាល់សមត្ថភាពរបស់ថៃតាំងពីកាប់ឡាញមករហូតដល់ក្នុងវគ្គនេះបងនៅតែរក្សាសម្លេងខ្លួនឯងបានល្អហើយកាន់តែវិវត្តទៅមុខកាន់តែល្អបន្ថែមទៀតបងពេញចិត្តនឹងសមត្ថភាពរបស់បងជូនពរឲ្យថៃជោគជ័យក្នុងយុគនេះអរគុណចាអរគុណច្រើនសូមបន្តខូសសុភាចៅអរគុណឃើញថាថ្ងៃបទចម្រៀងបទនេះគឺបងបកស្រាយដែលមានភាពជឿជាក់មែនតែនហើយជឿជាក់ហ្នឹងគឺក្នុងចិត្តគាត់ខ្ញុំគិតថាគាត់រំភើបរៀបបងប្អូនគាត់ហូរគ្នាអត់ហ៊ានញញឹមទេខ្លាចបាក់ដាច់មនោចេតនាហ្នឹងហើយអញ្ចឹងមានតែឃើញថាបងអូនព្យាយាមទប់រលាស់ល្អសម្លេងចាឃើញថាបងអូនព្យាយាមទប់មិនតែប៉ុណ្ណោះបងអូនគ្មានភាពភ័យក្នុងខ្លួនសូម្បីតែបន្តិចបន្តមកគឺបទចម្រៀងមួយបទនេះធ្វើយ៉ាងរលូនរហូតដល់បញ្ចប់ចាអរគុណជូនពរឲ្យបងអូនមានជោគជ័យក្នុងយប់នេះបងចាបាទសូមអរគុណបាទបន្តសូមអញ្ជើញ Coach បាជរិនអរគុណអឺនៅក្នុងបទចម្រៀងមួយបទនេះជាបទដែលតឹងប៉ុន្តែថៃថៃអាចបកស្រាយបានទៅដោយទទួលបាននូវជោគជ័យហើយអ្វីដែលសំខាន់គឺបងចេះការពារសម្លេងខ្លួនឯងគឺមិនឲ្យជួបនូវបញ្ហាឧបសគ្គក៏ដូចជាលេចចេញនូវចំណុចខ្វះខាតណាមួយដែលធ្វើឲ្យយើងកាត់សម្គាល់បានប៉ុន្តែបងជឿថាបងពិតជានៅមានសមត្ថភាពបន្ថែមទៀតលើសពីសមត្ថភាពដែលបង្ហាញជូននៅក្នុងថ្ងៃនេះអញ្ចឹងនៅក្នុងយុគនេះបងមានតែការជូនពរសម្រាប់ថៃថៃសូមឲ្យទទួលបាននូវសម្លេងបោះឆ្នោតឲ្យកាន់តែច្រើនពីមហាជនអរគុណច្រើនបងប្រុសចាអរគុណច្រើនឥឡូវនេះដល់ពេលវេលាពិសេសដែលចង់ដឹងថាគ្រូបង្វឹកផ្ទាល់របស់ថៃថៃយល់ឃើញយ៉ាងណាដែរជាមួយនឹងសមត្ថភាពរបស់បេក្ខជនសូមជើញខូចកញ្ញាចាអរគុណអ្វីដែលជាការប្រួយបារម្ភរបស់ខ្ញុំគឺថាពេលដែលខ្ញុំស្ដាប់គ្រប់បេក្ខជនដែលជាកូនក្រុមរបស់ខ្ញុំគឺខ្ញុំប្រឹងចង្កេះចាគឺប្រឹងខ្លួនឯងនឹងឡើងបែកញើសអស់ហើយចាជាពិសេសអបាយមិញហ្នឹងគឺថៃដូចគ្នាដោយសារតែពេលដែលយើងបង្ហាត់យើងតែនឹកគិតថាបងអាចធ្វើទៅដល់កោដៅអត់ប៉ុន្តែនៅក្នុងថ្ងៃនេះការប្រួយបារម្ភការភ័យខ្លាចគឺបានផត់អស់គាត់ថាដូចបងភៀនិយាយមិញហ្នឹងតាំងកពិតគឺគាត់អ្នកគួសមហ្មងគឺថាគាត់ទស្សនិកជនហូគាត់ចង់តែសើចង់តែញឹមផ្ដាល់ទៅថាផ្ដាល់ស្នាមញឹមដល់ទស្សនិកជនមិនថាខ្លាចដាច់អារម្មណ៍សឹកគិតធ្វើមុខកំមៅដឹងតែបងប្រឹងខំយើងខំចូលតួចាចូលតួចូលមនោសញ្ចេតនាប៉ុន្តែឃើញថាល្អដោយសារតែយើង
បកស្រាយនៅបទចម្រៀងយើងត្រូវការចូលមនោសញ្ចេតនាហើយតាំងអារម្មណ៍នៅក្នុងបទចម្រៀងមួយបទដូច្នេះអបាញ់មិញបងអូនធ្វើបានល្អគួរឲ្យសរសើរជូនពរឲ្យបងអូនទទួលបាននូវការបោះឆ្នោតពីទស្សនិកជនឲ្យច្រើននៅក្នុងយុគនេះសូមអរគុណចា៎អរគុណច្រើនបាទសូមអរគុណដល់ខូចទាំង4រូបការបារម្ភរបស់ខូចមួយមួយគឺមានចា៎ខ្ញុំបារម្ភពីខុសពីខូចបន្តិចសម្រាប់ថែលថៃមកអញ្ចឹងបារម្ភរឿងអីចាញ់ពីអាំងត្រូក្បាលដើមមកថាអូធ្លាក់ទឹកលើធ្លាក់ទឹកលើអង្គុយលើកំពង់ណាអង្គុយលើស្ពានលើកំពង់ធ្លាក់ទឹកលើអត់អីតាំងចិត្តបាទបងតាំងចិត្តបាទអត់ធ្លាក់អរគុណបាទសូមជម្រាបជូនដល់ប្រិយមិត្តទស្សនិកជនថាសម្រាប់ថែលថៃគឺមានលេខសម្គាល់លេខ8ដូច្នេះបន្តិចទៀតនេះសូមបោះឆ្នោតគាំទ្របើសិនជាពេញចិត្តនៅសមត្ថភាពរបស់ថែលថៃចាអរគុណច្រើនជូនពរឲ្យថែលថៃសំណាងល្អនៅក្នុងរាត្រីនេះចាអរគុណច្រើនអរគុណជូនពរបាទអបអរសាទរម្ដងទៀតជូនដល់ថែលថៃប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលបន្តិចទៀតនេះយើងខ្ញុំទាំងពីរនាក់នឹងធ្វើការប្រកាសដើម្បីបើកប្រព័ន្ធទូរស័ព្ទផ្ទាល់តែម្ដងសម្រាប់ការវ៉ូតបោះឆ្នោតគាំទ្រជូនទៅដល់បេក្ខជនបេក្ខនីដែលលោកអ្នកពេញចិត្តសម្រាប់កូនក្រុមរបស់ខូចកញ្ញាលក្ខន្តិកៈក្នុងការបោះឆ្នោតគាំទ្រទីសោតគឺពិតជាមានការងាយស្រួលបាទគឺគ្រាន់តែបងប្អូនបាទសរសេរលេខកូដសម្គាល់របស់បេក្ខជនដែលបងប្អូនពេញចិត្តផ្ញើទៅកាន់លេខ2016បាទរួចជាការស្រេចឬក៏ទូរស័ព្ទទៅកាន់លេខ2016នោះជាការស្រេចចាសម្រាប់ប្រព័ន្ធសឹងតែគ្រប់អស់ហើយចា Smart Cell Card និង Medphone បាទចាអរគុណច្រើនឥឡូវនេះខ្ញុំសូមបញ្ជាក់ជូនម្ដងទៀតតកតងជាមួយនឹងលេខកូដសម្គាល់ខ្លួនរបស់បេក្ខជនទាំង4រូបដែលជាកូនក្រុមរបស់ខូចកញ្ញាបេក្ខជនឈៀននរិនលេខកូដសម្គាល់ខ្លួនលេខ5បេក្ខជនណាវពុទ្ធីមានលេខសម្គាល់លេខ6បេក្ខនារីតនច័ន្ទសីមាលេខកូដសម្គាល់ខ្លួនលេខ7នឹងបេក្ខជនថែលថៃអំបញ្ញមិញនេះគឺមានលេខសម្គាល់លេខ8ប្រិមត្តទូរទស្សនិកជនដូច្នេះត្រៀមលក្ខណៈក្នុងការបោះឆ្នោតគាំទ្រសម្រាប់ប្រព័ន្ធទូរស័ព្ទក្នុងការទទួលសម្លេងបោះឆ្នោតគាំទ្រពីទស្សនិកជនសូមចាប់ដើមចា៎ឥឡូវនេះយើងសូមរំលឹកតកតងជាមួយនឹងការបង្ហាញសមត្ថភាពការពិវៈមុនចាជាមួយនឹងកូនក្រុមរបស់ខូចច្បាយរិទ្ធរហូតមកដល់នាទីនេះយើងនៅតែបន្តទទួលសារគាំទ្រពីអស់លោកអ្នកដដែលចាដូច្នេះឲ្យច្រើនឡើងផ្សាយសារឲ្យកាន់តែច្រើនកាន់តែល្អបើសិនជាប្រិមត្តទូរទស្សនិកជនដែលមិនទាន់បានបោះឆ្នោតសម្រាប់កូនក្រុមខូចច្បាយរិទ្ធក៏អាចមានពេលវេលាសម្រាប់បន្តបានក្នុងការបោះឆ្នោតគាំទ្រដល់កូនក្រុមខូចច្បាយរិទ្ធហើយក៏មានឱកាសសម្រាប់បោះឆ្នោតគាំទ្រដល់កូនក្រុមខូចកញ្ញាដូចគ្នាចាប្រិមត្តទូរទស្សនិកជននៅក្នុងវគ្គក្រោយនេះលោកអ្នកនឹងបានឃើញនឹងការបង្ហាញនូវសមត្ថភាពជីវន្តដែលជាកូនក្រុមរបស់ខូចជាបន្តទៀតនៅក្នុងពេលនេះពីកម្មវិធីសូមពេលអនុញ្ញាតសម្រាប់បន្តិចសិន